លីចាន់សីហាទម្លាយអំពីមូលហេតុពេលចាន់ឡាតែងខ្លួនជាកូនក្រមុំតារាចម្រៀងកំសត់អតីតបេក្ខភាព X Factor Cambodia រដូវកាលទី1លៀងចាន់ឡាស្រាប់តែលេចមុខនៅក្នុងឈុតកូនក្រមុំយ៉ាងស្រស់ស្អាតថតឃោសនាឲ្យសម្អាងការលីចាន់សីហាកាលពីពេលថ្មីថ្មីនេះមានការជជែកគ្នាជាច្រើនថានៅពេលដែលលៀងចាន់ឡាតែងខ្លួនអញ្ចឹងទៅមើលសឹងតែមិនស្គាល់ឡើយគឺខុសពីមុនដូចមេឃហើយនឹងដីយ៉ាងណាមានចម្ងល់ថាហេតុអីបានជាលីចាន់សីហាដែលស្គាល់តារាមិត្តភ័ក្ដិរួមអាជីពជាច្រើនដែលសុទ្ធតែជាតារាល្បីៗនោះមិនហៅថតក៏ប៉ុន្តែបែរជាមកហៅចាន់ឡាមកតុបតែងខ្លួនជាកូនក្រមុំថតអបរិទ្ធជាមួយនឹងប្រុសសង្ហាលោកភូទៅវិញលីចាន់សីហាបានប្រាប់អំពីមូលហេតុដែលរូបនាងហៅលៀងចាន់ឡាថតឃោសនាម៉ូតសម្លៀកបំពាក់ហាងសម្អាងការថ្មីរបស់នាងថាដោយសារតែនាងអាណិតចាន់ឡាព្រោះអ្នកខ្លះថាគាត់មិនស្អាតស្បែកខ្មៅជាដើមក៏ប៉ុន្តែនៅពេលដែលនាងហៅមកថតតុបតែងខ្លួនជាកូនក្រមុំមកស្រាប់តែអ្នករិះគន់ថាចាន់ឡាមិនស្អាតនោះបែរជាស្ងាត់មាត់ទៅវិញព្រោះឃើញចាន់ឡាស្អាតខុសប្លែកពីមុនដាច់លីចាន់សីហាបានបន្តថានាងស្គាល់តារារួមអាជីពសុទ្ធតែជាតារាល្បីៗក៏ប៉ុន្តែរូបនាងពេញចិត្តហៅចាន់ឡាថតព្រោះដើម្បីឲ្យគេមើលឃើញអំពីសម្រស់របស់នាងថានៅពេលតុបតែងខ្លួនទៅគឺស្រស់ស្អាតកម្រិតណាដែរដោយឡែកលោកលីសុកជុនដែលជាឪពុករបស់លីចាន់សីហាវិញបានបន្ថែមថាលៀងចាន់ឡាគឺពិតជាស្រស់ស្អាតបែបម្យ៉ាងទៅនៅពេលដែលក្រងឈុតកូនក្រមុំសំអាងការកូនស្រីរបស់លោកនោះហើយរូបនាងស្លៀកពាក់3ឈុតគឺទី1ឈុតទទួលភ្ញៀវឈុតទី2ឈុតជាវខាន់ស្លានិងទី3គឺឈុតសោតមុនគួរបញ្ជាក់ផងដែរថាលៀងចាន់ឡាត្រូវបានគេស្គាល់តាមរយៈការប្រឡង X Factor Cambodia ហើយរូបនាងមិនហ៊ានឈរចិត្តមិត្តរួមក្រុមនោះទេព្រោះមានការខ្មាសអៀនថាខ្លួនមិនស្អាតកូនអ្នកក្រនិងគ្មានសម្លៀកបំពាក់ល្អល្អដូចជាគេក្រោយមកមានសប្បុរសជនជាច្រើនបានឧបត្ថម្ភទាំងថវិកាសម្លៀកបំពាក់និងការតុបតែងខ្លួនឲ្យចាន់ឡាឡើងឆាកតែម្ដងក៏ប៉ុន្តែគួរឲ្យស្ដាយព្រោះការឡើងឆាកថ្មីថ្មីនេះលៀងចាន់ឡាមិនអាចបន្តដំណើរទៅប្រកួតនៅវគ្គបន្តទៀតនោះទេដោយសារតែរូបនាងមានការបដិសេធពីគណៈកម្មការលោកណូបៃរិទ្ធដែលឡាយលីចាន់សីហាវិញក៏មិនខុសពីកញ្ញាមូលីកាដែរដែលបានផ្ដល់កម្លាំងចិត្តឲ្យចាន់ឡាត្រូវមានសង្ឃឹមនិងចេះតស៊ូនៅក្នុងជីវិតបន្ថែមទៀតទើបឈានដល់ភាពជោគជ័យនិងដល់គោលដៅដែលខ្លួនឯងចង់បានបាននេះគឺជាមូលហេតុដែលលៀងចាន់ឡាត្រូវបានលីចាន់សីហាដែលជាតារាល្បីមួយរូបជ្រើសរើសមកថតសម្អាងការក៏ដោយសារតែក្តីអាណិតផងដែរបាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនិងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តនេះជើមកំណត់ពេលវេលាចូលរោងការហើយតាំងតែពីជួបស្នេហ៍ថ្មីនេះជើមបានសារភាពថាតាំងតែពីមានស្នេហាថ្មីជាមួយនឹងអូនហ្វាហើយនាយបានកំណត់រួចជាស្រេចទៅហើយថានឹងត្រៀមខ្លួនចូលរោងការនៅរយៈពេល5ឆ្នាំខាងមុខទៀតឬក៏អាយុ29ឆ្នាំឲ្យខានតែបានมันអាចបងវ៉ែនិងបងអែបងអងតទៅទៀតបាននោះទេនាយជើមបានថ្លែងថាអ្នកខ្លះថាអាជើមស្រីច្រើនបើយ៉ាងហ្នឹងយ៉ាងហ្នឹងខូចអាជើមអស់ទៅហើយខ្ញុំទទួលស្គាល់ថាអាជើមមានសង្សារស្អាតស្អាតមែនហ្នឹងព្រោះថាអាជើមក៏សង្ហាដែរចំពោះរឿងខ្ញុំជាមួយនឹងអូនហ្វាវិញដូចជាមិនទាន់មានស្នេហាអីស៊ីជ្រៅជាមួយនឹងគ្នាទេខ្ញុំអាចនិយាយបានថាតរតែ5ឆ្នាំទៀតខ្ញុំកំណត់
ត្រូវចូលរោងការតែម្ដងលែងបង្អង់យូរតទៅទៀតហើយនាយចើមបាននិយាយបន្តថាការដែលនាយមិនអាចអន្តះសាដឹកដៃអូនហ្វាចូលរោងការនៅក្នុងពេលឆាប់ៗនេះបានដោយសារតែនាយនៅធ្វើផ្ទះវិឡាជូនអ្នកម្ដាយនៅស្រុកកំណើតខេត្តកំពង់ស្ពឺមិនទាន់នឹងរួចរាល់នោះទេហើយម្យ៉ាងទៀតគិតថានៅពេលនេះប្រឹងរកលុយសិនយ៉ាងណាសង្សារថ្មីរបស់នាយចើមគឺស្រីស្អាតអូនហ្វាដែលមានសាច់ឈាមខ្ចីល្វក់បានដឹងថានាងត្រូវពិនិត្យចិត្តថ្លើមរបស់នាយចើមឲ្យបានច្បាស់លាស់ជាមុនសិនទើបគិតគូររឿងរ៉ាវរៀបការតាមក្រោយស្រីស្រស់បេឡាហៅអូនហ្វាបាននិយាយថាឥឡូវនេះស្ថិតនៅក្នុងដំណាក់កាលមើលចិត្តថ្លើមគ្នាជាមុនសិននៅមិនទាន់អាចនិយាយដល់រឿងរ៉ាវរៀបការនោះទេព្រោះពួកយើងនៅក្មេងៗណាស់ត្រូវតែច្បាស់លាស់សិនទើបគិតគូររៀបការតាមក្រោយការបញ្ចេញសង្សារថ្មីរបស់នាយចើមនៅពេលនេះក្រោយពេលដែលនាយរបូតសង្សារជាស្រីស្អាតអស់ពីរអ្នកទៅហើយនៅក្នុងពេលតែមួយនោះគឺស្រីស្អាតពុតស្រីខួចនិងអៀមមេងលីហៅអូនមីមីដែលនៅពេលនេះពួកគេសុទ្ធតែរកបានសង្សារថ្មីចោលនាយចើមអស់ទៅហើយយ៉ាងណានាយចើមដែលរកបានសង្សារថ្មីខ្ចីល្វក់មិនចាញ់អតីតសង្សារទាំងពីរនោះប្រហែលជាមិនឲ្យដើរជាន់ដានចាស់ត្រូវប្រុសផ្សេងឆក់យកទៅបាត់នោះទេទើបនាយបានកំណត់ពេលវេលារៀបការជាស្រេចទៅហើយព្រោះខ្លាចសង្សារធ្លាក់នៅក្នុងកណ្ដាប់ដៃប្រុសផ្សេងម្ដងទៀតដោយឡែកតារាមួយចំនួនដែលស្និទ្ធស្នាលជាមួយនឹងនាយចើមបានដឹងថាក្រោយពេលតារា Sunday រូបនេះបង្ហាញសង្សារថ្មីដែលមានសាច់ឈាមខ្ចីល្វក់មកទាំងអូនខួចនិងអូនមីមីមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងហើយនៅពេលនេះពួកគេបានកំណត់ថ្ងៃរៀបការទៀតដែលធ្វើឲ្យស្រីស្អាតទាំងពីរអ្នកស្រឡាញ់កាំងនិយាយមិនចេញតែម្ដងព្រោះថានៅពេលកន្លងមកលេចឮថានាយចើមសាវ៉ាខ្លាំងណាស់ស្នេហ៍បានតែមួយឆាវក៏រត់ចោលទៅរកស្រីថ្មីទៀតប៉ុន្តែនៅពេលនេះនាយចង់ដឹកដៃអូនហ្វាចូលរោងការតែម្ដងប៉ុន្តែទាំងកញ្ញាស្រីខួចនិងមីមីមិនបានបង្ហាញអារម្មណ៍សោកស្ដាយដែលនាយចើមចិត្តខ្លាចទៅជាប្តីរបស់ហ្វានោះទេក៏ព្រោះថានៅពេលនេះពួកគេក៏មានសង្សារថ្មីអោបរៀងរៀងខ្លួនមិនចាញ់នាយចើមប៉ុន្មានឡើយមុននឹងដឹកដៃកម្ពុជាស្នើចូលរោងការនេះនាយចើមត្រៀមចេញទៅច្រៀងនឹងសម្ដែងនៅសហរដ្ឋអាមេរិករយៈពេលខ្លីនៅកំឡុងខែកញ្ញានេះដោយមិនអាចនាំអូនហ្វាហោះទៅជាមួយបានឡើយយ៉ាងណានៅពេលនេះនាយចើមនិងអូនហ្វាចិត្តមួយថ្លើមមួយទៅហើយក្រោយពេលសាងស្នើក្រោមដំបូលផ្ទះតែមួយហេតុនេះហើយកញ្ញាបេឡាមិនភ័យខ្លាចនាយចើមក្បត់ចិត្តទៅមានស្រីថ្មីនៅអាមេរិកចោលនាងឡើយបាទនេះគឺជាការបង្ហាញមុខមាត់បសង្សារទី3របស់នាយចើមដោយនាយចើមបានបញ្ជាក់យ៉ាងច្បាស់ថានៅ5ឆ្នាំទៀតនឹងរៀបការព្រោះថាស្នេហាទី1និងទី2ត្រូវបានចប់ទៅហើយដោយពួកគេមានសង្សាររៀងរៀងខ្លួនចំណែកឯបាចេហ្វាដែលជាសង្សារទី3របស់នាយចើមក៏ទំនងជាស្រឡាញ់នាយចើមខ្លាំងដែលទៅណាមកណាតាមជាមួយគ្នាស្អិតរហូតបាទដូច្នេះសម្រាប់ព័ត៌មាននេះផងដែរខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តយឿនសោតអនុសាវរីនិយាយអំពីការប្រជែងជាមួយនឹងឆាយវរយុទ្ធនិងនាយចើមតារាចម្រៀងវ័យក្មេងយឿនសោតអនុសាវរីដែលគេស្គាល់តាមរយៈបទចម្រៀងទីងមងនោះបានដឹងថាខ្លួនធ្លាប់ច្រៀងបទចម្រៀងរបស់លោកឆាយវរយុទ្ធដែលមានដូចជាបទចម្រៀងដឹងទេថាខ្ញុំឈឺនឹងបទចម្រៀងទឹកលុយសម្លាប់ទឹកចិត្តខ្ញុំហើយដែលបទចម្រៀងទាំងអស់នេះហើយដែលធ្លាប់បានច្រៀងកាលពីមិនទាន់ល្បីឈ្មោះហេតុនេះហើយរូបគេគ្មានបំណងប៉ះពាល់ទីផ្សារចម្រៀងរៀមច្បងនៅ Sunday នោះទេគឺមានតែប្រឹងប្រែងរៀងៗខ្លួនតែប៉ុណ្ណោះ
ការលើកឡើងរបស់អនុសាវរីយ៍បែបនេះក្រោយពេលដែលមានការលើកឡើងពីមហាជនមួយចំនួនថាតាំងតែពីអនុសាវរីយ៍ចូសាន់ដេមកឆាយប្រយុទ្ធហាក់បីដូចជាត្រឹងតែម្ដងក៏ព្រោះតែលោកអនុសាវរីយ៍និងនាយជើមសុទ្ធតែអាចច្រៀងបទចម្រៀងដូចជាឆាយប្រយុទ្ធដូចគ្នាម្ចាស់បទទិញមោងបានឲ្យដឹងថាខ្ញុំគ្មានចេតនាប្រជែងទីផ្សារប៉ះពាល់ទីផ្សារចម្រៀងរបស់លោកឆាយប្រយុទ្ធទេព្រោះគាត់ជារៀមច្បងខ្ញុំខ្ញុំធ្លាប់ច្រៀងបទចម្រៀងរបស់គាត់ច្រើនដែរនឹងមិនថាតែលោកឆាយប្រយុទ្ធនោះទេបើទោះបីជាបងជើមក៏ខ្ញុំមិនប្រជែងអីដែរបើទោះបីជាគេថាខ្ញុំនឹងគាត់ច្រៀងស្ទីលស្តៀងគ្នាក្តីក៏ប៉ុន្តែមិនមែនប្រជែងនោះទេយឿនសោតអនុសាវរីយ៍បានថតបទចម្រៀងឲ្យ Sunday ជាង20បទហើយនឹងត្រៀមចេញបទចម្រៀងបងជីក្របីនិងបទចម្រៀងមនុស្សចិត្តព្រាននៅក្នុងពេលឆាប់ឆាប់ព្រមគ្នាតារាចម្រៀងរូបនេះមានបងប្រុសជាអ្នកនិពន្ធផ្ទាល់ខ្លួនគឺលោកសុនរដ្ឋាដូចជាលោកខេមរៈស្រីមុនមានបងប្រុសសរសេរឲ្យច្រៀងគឺលោកខេមរៈភិរុននិងលោកឆៃប្រយុទ្ធមានបងប្រុសឆៃម៉ៅនិពន្ធឲ្យច្រៀងផងដែរការដែល Sunday ទទួលយកអនុសាវរីយ៍បន្ទាប់ពីតារាសំខាន់របស់ខ្លួនខេមរៈស្រីមុនស្ពាយបង្វិចចូលហងមាសក៏ប៉ុន្តែគេមិនដឹងថាអនុសាវរីយ៍នឹងអាចស្នងតំណែងស្រីមុនបានឬក៏យ៉ាងណានោះទេគណៈពេលដែលមុននេះលោកជើមបានប្រកាសថារូបគេគឺជាអ្នកស្នងតំណែងខេមរៈស្រីមុននៅ Sunday ហើយប្រើពេលតែមួយឆ្នាំប៉ុណ្ណោះនឹងតាមទួនលោកប៊ុនថៃជាមិនខានក៏ប៉ុន្តែការអាងរបស់នាយជើមនៅពេលនោះត្រូវបានលោកចេញបកស្រាយថាទាំងនោះគឺជាពាក្យចចាមអារាមនោះទេដោយលោកគិតថាទាំងលោកខេមរៈស្រីមុនបណ្ដឹងលោកឆៃវរយុទ្ធសុទ្ធតែជា idol របស់ខ្លួនដូចគ្នាបាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានជាច្រើនទៀតដែលចេញពី Channel Star News